សួស្តីបងថ្ងៃហ្នឹងខាងបងអូនមានដបទឹកដោះគោប្រភេទពណ៌តកែទៅចូលស្តុកថ្មីថ្មីបងឲ្យចូលបានច្រើនខ្លាំងមែនតើបងសម្រាប់ម៉ូតនេះវិញគឺគេមានឡាយបែបគឺស្អាតខ្លាំងមែនតើបងមានរូបកូនឆ្មាអីចឹងណាបងហើយលេខកម្រិតគេគឺច្បាស់ច្បាស់ល្អខ្លាំងមែនតើបងអត់ពិបាកមើលទេពណ៌តកែរូបរាងស្អាតហើយសម្រាប់ដបនេះវិញអត្ថប្រយោជន៍ត្រង់ថាប្រើបានដល់ទៅ1ឆ្នាំឬមួយឆ្នាំជាងដែរណាបងអត់ចាស់ទេលេងមិនបាច់ក៏នៅតែពោភ្លឺខ្លាំងបែបហ្នឹងដែរហើយគម្របគេគឺរូបរាងបែបនេះបងសម្រាប់តែគម្របនេះបើសិនជាបងអូនក៏ដាក់ទឹកញ៉ាំក៏បានច្រើនដែរបងហើយកន្លែងក្បាលមុំគេនេះវិញគឺទន់ល្អខ្លាំងមែនតើបងទន់ទន់ល្អប្រភេទតួស៊ីលីកូបងហើយងាយស្រួលដោះលាងហើយខាងក្នុងគេគឺស្រឡះបែបនេះបងសម្រាប់ដបនេះវិញគឺមានទៅជាមួយនឹងអឺ6លេខហើយនិង9លេខចាបងប្រើបានមានដបទូចហើយដបធំហើយពណ៌គេមានពីរពណ៌ពណ៌កាហ្វេនិងពណ៌កាឈូកបងរូបរាងគេគឺស្អាតខ្លាំងមែនតើបងគឺមានឡាយរូបតុក្កតាហើយនិងកូនឆ្មាអីចឹងណាបងបងបងចង់បានឆាតអឺកំងបានហើយសម្រាប់ដបនេះវិញអាចឆ្លុះទឹកដៃចំហុយអីគឺបានទាំងអស់តែម្ដងបងហើយមួយទៀតបើសិនជាបងបងចង់បានជាប្រភេទក្បាលមុំវិញក៏ខាងប្អូនមានលក់ដែរបងសម្រាប់ក្បាលមុំនេះវិញគឺប្រើបានអឺប្រភេទដបដកកធំបងដបដកកធំប្រើបានគ្រប់ដបហើយដបនេះគេអាចយកទៅប្រើប្រាស់បានដែរបងគឺមានចាប់ពី0ខែរហូតដល់12ខែឡើងទៅបង2ឆ្នាំ3ឆ្នាំអីក៏មានដែរសម្រាប់បងបងចង់បដូរក្បាលមុំអីចឹងណាបងហើយសម្រាប់ដបដកនេះគឺទៅជាមួយនឹងដបគេរូបរាងស្អាតបែបនេះបងជាប្រអប់អញ្ចឹងណាបងមានថង់គេបាត់ចិត្តឆឹងនៅខាងក្នុងទៀតគឺរូបរាងគេស្អាតបែបនេះបងបងចង់បានអាចរើពណ៌រើសាយបានបង។